បងអើយអេមបងអេមអេមអត់ដែរធ្វើទុកអីទេអេមដូចស៊ីនអញ្ចឹងដូច original អញ្ចឹងប្រើបានរាល់ថ្ងៃបងប្រើបានរាល់ថ្ងៃមិនដែលលន់កិច្ចកុកអីទេមកអេមដូចថ្មីនៅប្រើបងនៅប្រើបានល្អស្អាតអេមដូចថ្មី បាទវាសួរបងវាសួរហ្នឹងហើយបងនិយាយចឹងបើអាបអេសបងនៅល្អដែរបងទៅប្រើបានដែរក៏មិនអីបងទៅឆាតសាក់សួរបងទៅព្រោះបងជួសជុលមួយខ្ញុំមានយូរហើយហើយយូរគួរសមដែរហើយឥឡូវនៅប្រើកើតអត់ចឹងណា អូបងអើយអេមបងអេមអេមអត់ដែរធ្វើទុកអីទេអេមដូចស៊ីនអញ្ចឹងដូច original អញ្ចឹងប្រើបានរាល់ថ្ងៃបងប្រើបានរាល់ថ្ងៃមិនដែលលន់កិច្ចកុកអីទេមកអេមដូចថ្មីនៅប្រើបងនៅប្រើបានល្អស្អាតអេមដូចថ្មី អឺប៉ុន្តែសំខាន់បងកុំអាសាយកលាងទឹកពេលក្តៅទី1ទី2កុំថែមប្រេងប្រេះផ្ដាស់បងណាប្រេង ABS ហ្នឹងណាកុំថែមប្រេងប្រេះផ្ដាស់តែបងថែមប្រេងប្រេះផ្ដាស់ដុំហ្នឹងខូចទៀតហើយអាចខូចទៀតហើយតែបើថាប្រើប្រេងហ្នឹងប្រេងហ្នឹងវាចាស់ប្រេងហ្នឹងវាស្ទើបងអាចអញ្ជើញខ្ញុំមកដូរកន្លែងខ្ញុំបានណាហ្នឹងហើយដូរតែប្រេងអត់អស់ប្រហែលទេដូរប្រេង ABS នៅកន្លែងខ្ញុំខ្ញុំដូរឲ្យកុំឲ្យប៉ះពាល់ដុំអញ្ចឹងណាបើដូរកន្លែងខ្លះអាចប្រេងមិនល្អ តែអាចឆាប់ខូចដុំហ្នឹងហើយតែខូចដុំអស់លុយច្រើនអញ្ចឹងណាបងណាអញ្ចឹងមិនមកបើបងមានបញ្ហាអីពាក់ព័ន្ធនឹងប្រេងសិនពាក់ព័ន្ធនឹងប្រេងអាបអីអីបងអាចអញ្ជើញមកកន្លែងខ្ញុំបានបងបាទដូរហើយមិនប៉ះពាល់ម៉ាស៊ីនដូរហើយប្រេង ABS ដូរហើយមិនប៉ះពាល់ ABS អញ្ចឹងណាបងអរគុណច្រើនបង។